សូមស្វាគមន៍មកកាន់វគ្គផ្ដាច់ព្រាត់នៃគម្រោងមន្ទីរពិសោធន៍នវានុវត្តន៍កំពង់ធំឬ InnoLab កំពង់ធំតើនរណាជាម្ចាស់ជ័យលាភីនៃគម្រោង InnoLab កំពង់ធំនារដូវកាលទី1នេះ? បន្ទាប់ពីការចូលរួមយ៉ាងសកម្មនិងឆ្លងកាត់វគ្គច្រើនដូចជាវគ្គបណ្ដុះបណ្ដាលការប្រឹក្សាយោបល់ជាមួយអ្នកជំនាញសិក្ខាសាលាដំណើរទស្សនកិច្ចសិក្សានិងការពិសោធន៍នវានុវត្តន៍ សិក្ខាកាមទាំង20រូបបានយល់ដឹងកាន់តែស៊ីជម្រៅអំពីវិធីសាស្ត្រក្នុងការរៀបចំគម្រោងនិងការធ្វើនវានុវត្តន៍ថ្មីៗសម្រាប់អាជីវកម្មរបស់ពួកគាត់ ឥឡូវនេះគម្រោង InnoLab កំពង់ធំបានមកដល់វគ្គផ្ដាច់ព្រាត់ហើយ ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី21ខែមីនាឆ្នាំ2026ខាងមុខនេះមានទីតាំងស្ថិតនៅវិទ្យាស្ថានពហុបច្ចេកទេសខេត្តកំពង់ធំចាប់ពីវេលាម៉ោង7:20នាទីព្រឹករហូតដល់ម៉ោង4រសៀល និងមានការធ្វើបង្ហាញពីកម្រិតនវានុវត្តន៍ថ្មីថ្មីប្លែកប្លែកៗរបស់សិក្ខាកាមទាំង20រូប កុំភ្លេចណាចុះឈ្មោះចូលរួមឥឡូវនេះដើម្បីលើកទឹកចិត្តនិងរងចាំមើលថានរណាជាម្ចាស់ពានរង្វាន់នៃគម្រោង InnoLab រដូវកាលទី1នេះ។